បូហាស័បទាំងពាកគំរោះគំរឿយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលតែងតែប្រោតទៅលើក្រមអ្នករិទ្ធិគុណហាក់ដូចជានៅស្ងៀមស្ងាត់នៅក្រៅការបោះឆ្នោតអាណត្តិទី5នេះតើការប្រោតពាកសម្តីគំរោះគំរឿយបង្កប់ដោយហិង្សារបស់មេដឹកនាំកម្ពុជាបែបនេះជាគំរូល្អដល់កូនខ្មែរដែរឬទេសូមលោកនាយនាងអញ្ជើញស្ដាប់បទវិភាគរបស់ខ្ញុំបាទអំពីបញ្ហានេះនៅមុនការបោះឆ្នោតអាណត្តិទី5ឆ្នាំ2013លោកហ៊ុនសែនបានប្រោតសម្តីធ្ងន់ធ្ងរទៅកាន់ក្រ ដោយជាក្រមអ្នកវិភាគក្រមសង្គមសវលក្រមមន្ត្រីអង្គការសហប្រជាជាតិរហូតដល់ក្រមបកប្រឆាំងថែមទៀតប៉ុន្តែពីសម្ដីធ្ងន់ធ្ងររបស់លោកពោពេញទៅដោយមោទនភាពនោះហាក់ស្ងាត់ស្ងៀមទៅវិញនៅក្រៅការបោះឆ្នោតនៅពេលគណៈបកប្រជាជនកម្ពុជាជ្រើសអាសនៈពីរដ្ឋសភាចំនួន22នោះពីសម្ដីបង្កប់ទៅដោយការប្រមាថការគម្រាមនិងហិង្សាទាំងនោះរួមមានបិទទ្វារវ័យឆ្កែតាមចាប់ដល់ផ្ទះប្រសំណហៅអកបតជាតិក្រមមន្ត្រីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិ សុទ្ធតែមកពីបណ្ដាប្រទេសអនថយជាងកម្ពុជាគ្មានផ្លូវនឹងលើកលែងទោសឲ្យមេបកប្រឆាំងទេបើមិនទាន់ចេះលែងល្បែងសាមកុកទេកុំទាន់ហ៊ានលេងជាមួយហ៊ុនសែននិងចលនារបស់ក្រុមបកសង្គ្រោះជាតិជាភ ুষ ក្នុងក្អមជាដើមខ្ញុំសូមប្រដាំទៅអ្នកឯងចង់ឲ្យមានគបកម្មបែបទាញវិយខ្ញុំនឹងបិទភៀវវាយឆ្កែពេលនេះប្រដាំអីហើយបើអ្នកឯងប្រមោះគ្នាបានសុំយឿនតែសូមប្រដាំមួយម៉ាត់ប្រដាំថាកុំជេរពួកអាកវត្តជាតិតែជេរ ឬហើយលោកឯងហ៊ានប្រាប់ឯងប៉ាល់បែរទៅនងរដ្ឋថាសួរបើមិនចាប់លោកឯងដល់ផ្ទះនេះថ្លៃអង្គុំគុំនិយាយពីរឿងស្រឹកបច្ចេកមកទេលើរឿងបែបនេះគុំថាមានអាពេឯងគាត់សឹកអឺអាពេឯងគាត់ដល់ដាក់ទៅដល់ប្រាំហើយហើយຕ້ອງបញ្ជាក់ដល់ស្មារតីលើនេះអាចមានផលវិបាកផ្សេងទៀតថាអត់ទេអាចនឹងប្រតិកម្មវាជាបរិបទដល់ជើងថាអត់អត់នេះឯងមិនអាចជួបបានទេ

ឯណះកំពុងតែគិតអំពីខ្ជលភូចដែលវាយបាក់បាយផ្ទះសម្បែងរបស់ប្រជាបរតតែខ្ជុយនយោបាយរបស់លោកក្រាន់តែជាខ្ជុយក្នុងដបឬខ្ជុយក្នុងអមទេគ្មានផលប៉ះពាល់អ្វីសោះបីតែបន្តិចចំណុចខ្លះនៃសម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានលក្ខណៈស្រដៀងគ្នាទៅនឹងអតីតមេដឹកនាំប្រទេសលីប៊ីលោកមូអាម៉ាកាដាហ្វីដែលបានប្រមាថក្រុមអ្នកប្រឆាំងរបស់ខ្លួនថាជាសัตว์កណ្ដុល ចំណាយក្រុមអតីតកាលមេដឹកនាំប្រទេសរវ៉ាន់ដាកាលពីឆ្នាំ1994បានចាត់ទុកក្រុមប្រជាពលរដ្ឋរបស់ខ្លួនដែលលោកមន្តជូលចាត់ថាជាសັດកណ្ដាលក្រោយមកមនុស្សជិត1លាននាក់ត្រូវបានសម្លាប់រងគៀលងាកមកប៉ារបតកម្ពុជាវិញការចាត់ទុករបស់លោកហ៊ុនសែនដែលថាក្រុមប៉ាប្រជាជនជាភ ুষ ក្នុងក្អមនោះអាចជាការប៉ាន់ស្មានខុសស្រឡះដោយសារភ ুষ ក្នុងក្អមនេះបានคล้ายទៅជាមហាភ ুষ សង្គរាធ្វើឲ្យគណៈបកប្រជាជនកម្ពុជាភ័យស្ទឹងលោះប្រឡង នៅពេលអាសនៈរបស់ខ្លួនបានជ្រុះបាត់ចំនួន22អាសនៈពីចំនួន90អាសនៈនៅឆ្នាំ2008មកត្រឹម68អាសនៈក្នុងឆ្នាំ2013នេះដូច្នេះការបោះឆ្នោតអាណត្តិទី5កន្លងទៅនេះអាចធ្វើឲ្យលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបាក់មុខនិងផ្លាស់ប្ដូរទេស្សនៈចំពោះគណៈបកប្រឆាំង លើពីនេះពាក្យឃោសនារបស់លោកហ៊ុនសែនដែលថាបើអាណិតបើស្រឡាញ់ហ៊ុនសែនសូមបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជានោះហាក់ជាការវាចតម្លៃខុសនៅកម្រិតយល់ដឹងរបស់ប្រជាជនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាតួអងសំខាន់នៃគណៈបកប្រជាជនកម្ពុជាការបាត់បង់អាសនៈចំនួន22របស់គណៈបកប្រជាជនកម្ពុជាបានធ្វើឲ្យលោកហ៊ុនសែនអាចកាត់បន្ថយនៅមោទនភាពរបស់លោកបើទោះបីជាតួអងលោកហ៊ុនសែនស្ថិតនៅក្នុងភាពស្ងៀមស្ងាត់បន្តិចក៏ដោយ ប៉ុន្តែលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាហាក់គ្មានខ្លាចក្រែងនៅភាពស្របច្បាប់នៃសកម្មភាពរបស់ខ្លួនសោះឡើយឧទាហរណ៍ថ្មីថ្មីនេះរដ្ឋសភាដែលមានតែបកប្រជាជនកម្ពុជាបានអនុម័តបង្កើតនូវបំបីក្រសួងថ្មីថ្មីចំនួន3រួមមានក្រសួងមុខងារសាធារណៈក្រសួងឧស្សាហកម្មនិងសិពកម្មព្រមទាំងក្រសួងរាយនិងធម្មពលបន្ទាប់មកបានអនុម័តច្បាប់ភវិការជាតិឆ្នាំ2014ថែមទៀតការប្រញាប់ប្រញាល់ធ្វើបែបនេះ គឺនៅចំពេលដែលគណៈបក្សសង្គ្រោះជាតិធ្វើពាក្យអីកាមបញ្ចូលរួមក្នុងរដ្ឋសភាហើយលោកហ៊ុនសែនប្រហែលជាចង់ដាក់សម្ពាធដល់គណៈបក្សសង្គ្រោះជាតិឲ្យចូលរួមក្នុងរដ្ឋសភាឲ្យបានឆាប់បញ្ហាមួយទៀតសម្រាប់រដ្ឋធម្មបាលបច្ចុប្បន្នដែលអ្នកសង្កេតការខ្លះចាត់ទុកថាខ្វះភាពស្របច្បាប់នោះគឺដោយសារមានបាតកម្មតវ៉ារបស់មហាជន២គ្រប់ទិសទីទាមទាររកយុត្តិធម៌ទៅនឹងបញ្ហាផ្សេងៗក្នុងសង្គមក្រៅតែវិបត្តិបោះឆ្នោតដ៏ចម្រូងចម្រាសបញ្ហាផ្សេងទៀតដែលជាប្រធានបទតវ៉ារបស់ប្រជាពលរដ្ឋរួមមាន បញ្ហាដោយទលីកម្មកោររងចាក់ត្រូវថការរំលោភសិទ្ធិការងារបញ្ហាប្រខែមន្ត្រីរាជការតិចតួចរស់មិនបានហើយបើកយឺតយាវទៀតបញ្ហាពុករលួយស៊ីរូងដល់ឆ្អឹងបញ្ហាតុលាការមិនឯករាជ្យបញ្ហាអត់ការងារធ្វើបញ្ហាជនអន្តោប្រវេសន៍ខុសច្បាប់បញ្ហានីតិអន្តរភិបបញ្ហាវិនិសកម្មព្រៃឈើដែលបង្កឡើងដោយក្រមអុកញ៉ាមហាសិទ្ធិនិងក្រមហ៊ុនបរទេសដែលស្និទ្ធស្នាលនឹងគណៈបកប្រជាជនកម្ពុជាជាដើម បញ្ហាទាំងនេះកើតមានជាយូរឆ្នាំមកហើយដែលរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនសែនជាចរើនអាណត្តិមកនេះហាក់គ្មានសមត្ថភាពក្នុងការដោះស្រាយក្រុមអ្នកសង្កេតការជាច្រើនមើលឃើញថាជំងឺដ៏ធ្ងន់ធ្ងរចាក់ឫសជ្រៅដល់លំដាប់ជាបាននោះគឺអំពើពុករលួយប៉ះពួកនិយមនិងគ្រួសារនិយមនៅក្នុងជួររដ្ឋាភិបាលដោយសារវិបត្តិទាំងនេះហើយទើបគណបកប្រជាជនកម្ពុជាបានបាត់បង់ការគ្រប់ត្រូលចរើនពីមហាជនក្រុមអ្នកខ្លាំមើលបញ្ហាគោលនយោបាយខ្លះនិយាយថា រោគសញ្ញាសង្គមកម្ពុជាដឹកនាំដោយគណៈបពប្រជាជនកម្ពុជានៅពេលនេះសឹងប្រហាក់ប្រហែលគ្នាទៅនឹងរោគសញ្ញានៃសហភាពសូវៀតមុនពេលដួលរលំក្នុងឆ្នាំ1989មុនពេលសហភាពសូវៀតដួលរលំសូវៀតបានជួបវិបត្តិនិទាននគររាជភាពធ្ងន់ធ្ងរដោយសារ ಮಂತ್ರಿ ជាន់ខ្ពស់ជាច្រើនឡើងទុកចិត្តទៅលើគោលការណ៍ដឹកនាំនៃប្រព័ន្ធនោះងាកមកកម្ពុជាអានេះវិញគេសង្កេតឃើញថាការថ្លែងសន្តរកម្មរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ធ្លាក់ចុះប្រជាប្រិយភាព លោកហ៊ុនសែននៅពេលថ្លែងសនតរកម្មម្ដងម្ដងលោកបានចំណាយពេលច្រើនម៉ោងតែម្នាក់ឯងដោយលោកតែងតែឆ្លៀតឱកាសនោះជេរថ្មាស់តេះដៀលដល់គណៈបកប្រឆាំងនិងក្រុមអ្នកហ៊ានរិះគន់ដល់គោលនយោបាយរបស់លោកទំលំនិយាយទេសនាជាច្រើនម៉ោងតែម្នាក់ឯងមិនហ៊ានឲ្យអ្នកណាសួរសោះត្រូវបានរងការរិះគន់ជាច្រើនឧទាហរណ៍ដូចជានៅពេលឆ្លើយបំភ្លឺនៅរដ្ឋសភាអំពីបញ្ហាព្រំដែនកម្ពុជាវៀតណាមលោកបាននិយាយអស់ជាង5ម៉ោងតែម្នាក់ឯង សម្រាប់ក្រុមអ្នកឯកហោមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនវិញក្នុងពេលថ្មីថ្មីនេះហាក់លែងសើយកចិត្តទុកដាក់តទៅហើយនៅពេលលោកថ្លែងសនតរកម្មនៅទីកន្លែងផ្សេងផ្សេងជាច្រើនម៉ោងដូចនេះគេសង្កេតឃើញថាអ្នកខ្លះនិយាយគ្នាលែងអ្នកខ្លះចង្អុលមេចង្អុលផ្កាយអ្នកខ្លះយកកន្សែងមកអានអ្នកខ្លះស្ងាត់ដោយមិនចង់អារម្មណ៍ស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីនោះឡើយនៅពេលដែលមេដឹកនាំនៃប្រទេសមួយពូកែតែខាងទ្រឹស្ដីឬវោហាសាស្ត្រ តែมันអាចរករោគដំណោះស្រាយចំពោះវិបត្តិសង្គមជូនប្រជាពលរដ្ឋរបស់ខ្លួនបានទេនោះភាពស្របច្បាប់នៃការដឹកនាំរបស់មេដឹកនាំរូបនេះក៏កាន់តែសាប្រលៀបទៅដែរនេះអាចបញ្ជាក់ថាទឹកមាត់របស់លោកហ៊ុនសែនហាក់លែងសូវប្រៃដូចមុនមុនទៀតដូច្នោះការប្រើសម្ដីធ្ងន់ធ្ងររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីបំបាក់ស្មារតីគូប្រកួតនយោបាយនិងពាក្យគំរោះគំរើយប្រមាថមើលងាយមើលថោកទៅលើក្រុមអ្នករិះគន់ ដោយជាការហៅក្រមបពប្រឆាំងជាភជុខក្នុងក្រអំនិងការថ្លែងបែបមាក់ងាយទៅលើលោក Yashakai និងលោក Surya Subadi បេសកជនសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនោះអាចកាន់តែបង្កើនកម្ដៅដល់ប្រជាវរដ្ឋទៅវិញទេនៅខណៈមនុស្សរាប់លានអ្នកកំពុងតែខំសមារត ्ठा វិបត្តិក្រុងភ្នំពេញក្នុងករណីរំលោភសិទ្ធិមនុស្សបញ្ហាឫពអូសដីធ្លីពីអ្នកក្រនិងអ្នកគ្មានអំណាចទៅឲ្យអ្នកមានអំណាចនិងឈ្មួញទុច្ចរិតបញ្ហាយុវជនរាប់សែនអ្នកគ្មានការងារធ្វើបញ្ហាមនុស្សរាប់ម៉ឺនអ្នក ព្រោះចំណាក់ស្រុកទៅរកការងារនៅក្រៅប្រទេសរោងការធ្វើបាប់ពីបរទេសនៅអង្គើពុករលួយជាប្រព័ន្ធភាពតានតឹងខាងផ្លូវចិត្តនិងកំហឹងកប់ក្នុងទ្រូងរបស់មហាជនខ្មែរដោយសារតែវិបត្តិសង្គមគ្មានដំណោះស្រាយទាំងនេះប្រៀបបានដូចជាងើកភ្លើងដែលងាយនឹងផ្ទុះឆាប់ឆេះឈួលឡើងនៅពេលដែលកំទេចចម្បាំងត្រូវគេបោះចូលទៅ ដោយឆ្នាំការប្រោទពាកសម្ដីអសរុខខ្វះសុជីវធរបស់មេដឹកនាំប្រទេសនៅលើเวទិកាសាធារណៈដែលមនុស្សទូតទាំងប្រទេសមើលឃើញនិងស្ដាប់ឮនោះប្រហែលជាមិនត្រឹមតែមិនបានជួយអប់រំដល់កូនខ្មែរឲ្យមានសិលធម៌ល្អប៉ុណ្ណោះទេតែប្រហែលបានជាគំរូអក្រក់សម្រាប់ពលរដ្ឋខ្មែរថែមទៀតផងខ្ញុំតាំងសារ៉ាដាពុទ្ធជអាស៊ីសរីពិរដ្ឋធានី Washington